បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងមកដឹងពីគុណប្រយោជន៍របស់ទឹកម្នាស់ដែលយើងហូបទឹកម្នាស់អាចជួយការពារនិងប្រយុទ្ធប្រឆាំងនឹងជំងឺមហារីកបានដោយសារទឹកម្នាស់វាមានវីតាមីន C ហើយមួយទៀតវាជួយឲ្យភ្នែកយើងភ្លឺផងដែរវាមានវីតាមីន A អញ្ចឹងណាជួយឲ្យក្បាលយើងនឹងមិនឆាប់ជ្រុះសក់បាទហើយបងប្អូនដែលបានមើលវីដេអូនេះសូមកុំភ្លេច share ចែករំលែកម្នាក់មួយអ្នកមួយផងដែរព្រោះអីម្នាស់នេះគឺមានអត្ថប្រយោជន៍ច្រើនប៉ុន្តែគ្រាន់ថាខ្ញុំលើកជាគោលគោលឲ្យបងប្អូនចង់ដឹងពីអត្ថប្រយោជន៍បងប្អូនអាចវាយនៅក្នុង YouTube បានដោយសារតែខ្ញុំស្រាវជ្រាវចេញមកខ្ញុំមិនអាចចែករំលែកបានទាំងអស់ព្រោះវីដេអូវាហាងវែងវែងអញ្ចឹងណាអញ្ចឹងខ្ញុំធ្វើវីដេអូលក្ខណៈត្រឹម3នាទី1នាទីជាងអីប៉ុណ្ណឹងគឺច្រើនហើយដោយសារតែខ្ញុំមិនសូវមានពេលធ្វើអញ្ចឹងណាហើយម្នាស់ល្អមែនតើហើយមួយទៀតម្នាស់ក៏អាចជួយព្យាបាលគ្រោះក្នុងតម្រងនោមដែរណាបងប្អូនយើងអត់ដូចថាអាងវាហើយយើងយកមកចម្រាញ់យកទឹកអញ្ចឹងណាបាទហើយក៏សូមអរគុណពុកម៉ែបងប្អូនដែលតែងតែគ្រប់គ្រងកាបូបដែលខ្ញុំលក់បាទ1 10000 10000ទេកាបូបមិនស្អាតទេណាបាទមានទាំងតូចមានទាំងធំមាន3ថតអញ្ចឹងណាដោយកូនខ្ញុំកំពុងកាន់ហ្នឹងបាទអញ្ចឹងបើពុកម៉ែបងប្អូនយកចាប់ពី3ទៅ4កាបូបខ្ញុំ free ដឹកឲ្យដល់កន្លែងតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនដើរលេងកន្លែងមនុស្សអច្រើនស្ពាយនៅខាងមុខបាទវាការពីរបស់ទ្របយើងអញ្ចឹងណាបងប្អូនបើយើងអដេញទីរួមយើងជិះម៉ូតូយើងអីចឹងក៏យើងអាចស្ពាយនៅមុខបានដែរហើយមួយទៀតនេះគឺប្រដាប់ដាក់ចាប់នឹងម៉ូតូសម្រាប់មើល location ណាបងប្អូនចង់បានអាចតាក់ទងបានអានេះតែមួយក៏ free ដឹកដែរបាទហើយបានប្រអប់ស៊ីនពេញហ្មងបាទសម្រាប់បងប្អូនដែលដឹកជញ្ជូនអីអញ្ចឹងក៏អត់សូវស្គាល់ផ្លូវអីអាចកំងអានេះទៅសាកល្បងប្រើបានគឺល្អប្រើមែនតើហើយមួយទៀតវាមានមួកសម្រាប់ការពារទឹកភ្លៀងការពារក្តៅអីចឹងតែគាត់ថាទឹកភ្លៀងមិនការពារបានច្រើនទេបាទអញ្ចឹងពុកម៉ែបងប្អូនដែលបានមើលវីដេអូនេះសូមកុំភ្លេចចែករំលែកម្នាក់មួយម្នាក់មួយទៅដើម្បីជាផលប្រយោជន៍ដល់បងប្អូនមួយចំនួនដែលគាត់អត់បានមើលវីដេអូអញ្ចឹងណាបាទហើយចុងក្រោយក៏សូមអរគុណពុកម៉ែបងប្អូនដែលតែងតែគាំទ្រវីដេអូខ្ញុំមិនថាវីដេអូវែងឬក៏វីដេអូខ្លីដែលខ្ញុំ